សុទ្ធតែជាអ្នកដែលមានបុណ្យខ្ពស់ហើយមកស្គាល់ភរិយាអភិបាលខេត្តចំនួន3រូបស្អាតស្អាតគ្មានទាស់ចរិតក៏ថ្លៃថ្នូរមិនត្រឹមតែមានវាសនាខ្ពស់បានស្វាមីប្រកបទៅដោយចំណេះដឹងខ្ពង់ខ្ពស់មានបុណ្យស័ក្តិកិត្តិយសជាឋានៈដឹកនាំនៅក្នុងជួររដ្ឋាភិបាលប៉ុណ្ណោះទេតែបើយើងក៏លើកមកមើលរូបឆោមភរិយាអភិបាលខេត្តចំនួន3រូបនេះវិញគឺស្អាតស័ក្តិសមគ្មានទាស់ហើយចរិតមយាទក៏ថ្លៃថ្នូរគួរឲ្យកោតសរសើរតើលោកជំទាវភរិយាអភិបាលខេត្តទាំង3រូបនោះមាននរណាខ្លះសូមបងប្អូនខ្មែរមកតាមដានទាំងអស់គ្នាទី1លោកជំទាវឧទិដាពើគួរចម្រើនជាភរិយាអភិបាលខេត្តដ៏ល្បីមួយរូបគឺលោកជំទាវឧទិដាពើក៏លេចធ្លោមិនចាញ់ស្វាមីនោះដែរមិនត្រឹមតែមានរូបសម្រស់ស្រស់សុភាប៉ុណ្ណោះទេតែលោកជំទាវក៏មានទឹកចិត្តល្អចរិតសមសួនទន់ភ្លន់ជានារីខ្មែរលោកជំទាវតែងតែបង្ហាញមុខជារឿយៗនៅក្នុងអំពើមនុស្សធម៌ផ្សេងៗមិនដែលអខាននោះឡើយជាក់ស្ដែងកាលពីខេត្តព្រះសីហនុជួបនៅគ្រោះទឹកជំនន់លោកជំទាវបានជួមមកឲ្យស្វាមីចែកអំណោយដល់ប្រជាពលរដ្ឋនិងផ្ដល់ជូននូវភាពកក់ក្ដៅដល់ប្រជាជនដែលកំពុងតែមានទុក្ខទី2លោកជំទាវទៀងអេងទាសីហាចំណែកឯភរិយាអាយដំទាសីហាអភិបាលខេត្តសៀមរាបឯនោះវិញក៏មិនធម្មតាដែរលោកជំទាវកំពុងតែទទួលបាននូវការគាំទ្រស្រឡាញ់ពេញចិត្តជាខ្លាំងក្រោយពេលលោកជំទាវមិនដំឡើងខ្លួនប្រើសម្ភារៈថ្លៃថ្លៃម៉ាកល្បីល្បីតែបែរជាជ្រើសរើសប្រើកាបូបកែច្នៃចេញពីកំប្លោកជាស្នាដៃកូនខ្មែរគ្រប់កម្មវិធីមិនថាតូចឬធំក្រៅពីជួយគាំទ្រលើកស្ទួយស្នាដៃខ្មែរឲ្យមានភាពល្បីល្បាញលោកជំទាវក៏តែងតែអមដំណើរជាមួយនឹងស្វាមីកំរខានណាស់ដើម្បីផ្ដល់នូវកម្លាំងចិត្តដល់ស្វាមីនិងជួយកិច្ចការស្វាមីនៅក្នុងការដឹកនាំខេត្តសៀមរាបទាំងមូលទី3លោកជំទាវជាផលគុណលោកជំទាវគឺជាឧត្តមភរិយារបស់ឯកឧត្តមជាសុមេធីអភិបាលខេត្តព្រៃវែងមានទាំងរូបសម្រស់ស្រស់ស្អាតមានទាំងចំណេះដឹងព្រមទាំងចរិតសម្បត្តិថ្លៃថ្នូរបានធ្វើឲ្យលោកជំទាវកាន់តែលេចធ្លោខ្លាំងឡើងនៅក្នុងនាមជាជំទាវអភិបាលខេត្តពាក្យចាស់ថាសំណាបយោងដីស្រីយោងប្រុសពិតជាមិនខុសឡើយលោកជំទាវតែងតែជួយដល់កិច្ចការស្វាមីតាមរយៈការធ្វើនៅអំពើល្អល្អក្នុងសង្គមជាតិជួយលើកតម្កើងមុខមាត់ស្វាមីឲ្យកាន់តែខ្ពស់ឡើងគេតែងតែសង្កេតឃើញថាលោកជំទាវជាផលគុណតែងតែបង្ហាញខ្លួនជាមួយនឹងសម្លៀកបំពាក់បែបប្រពៃណីខ្មែរយ៉ាងសមសួនស័ក្តិសមជាមួយនឹងស្ត្រីខ្មែរដែលមានមុខមានមាត់នៅក្នុងសង្គមនេះខ្លាំងណាស់បាទនេះគឺជាលោកជំទាវចំនួន3រូបដែលកំពុងលេចធ្លោខ្លាំងនៅក្នុងប្រទេសកម្ពុជាយើងដែលមានទាំងរូបសម្រស់ស្រស់ស្អាតហើយចរិតក៏ថ្លៃថ្នូរទៀតផងបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News